1ចាប់ផ្ដើមបាទក្រុម Robotic Roller ជាមួយនឹងក្រុម MSB បាទក្រុមអូយអូយបែកទីលានមកហួសដាច់ឃើញថាក្រុម Robotic Roller គឺវ័យសម្រុកបានមកផ្លែមុនបាទទៅហើយយ៉ាងម៉េចដែរបាទក្រុម MSB បែកបាក់ខាងផ្នែកខាងក្រោយបន្តិចហើយបាទឃើញថា Robotic Roller ក៏បែកបាក់ផ្នែកខាងក្រោយដូចគ្នាបាទភាគរយនៃការបែកបាក់គឺមានដូចគ្នាមួយស៊ីចំហៀងហើយពីរចំហៀងដូចខាងដូចគ្នាទៀតបាទកំពុងតែអួតកម្លាំងគ្នាទៅវិញទៅមកហើយរុញទៅរុញមកហើយខាងរូបតិចរូលឺកវ៉ែលកវ៉ែលអីយ៉ាអើយបែកបែកបែកខាងណាតិចអូបែកខាងរូបតិចរូលឺបែកចំណុចខាងរូបតិចរូលឺបាទក៏ប៉ុន្តែខាងរូបតិចរូលឺកំពុងតែអឺខាងអូអាវុធបើកវិញហើយបាទខាងរូបតិចរូលឺហាក់ដូចជាកំពុងតែឆ្វែរកមុំវៃគៀបចូលគៀបចូលដល់កន្លែងនេះមិនដែរបាទបាទខាងខាង MSB កំពុងតែបើកអាវុធហើយក៏ប៉ុន្តែកំពុងតែព្យាយាមរើខ្លួនបាទMSB កំពុងតែព្យាយាមរើគណៈដែលក្រុម Robotic Roller ព្យាយាមរុញរុញគៀបជាប់ចិញ្ចាំងតែម្ដងបាទអឺខាង MC ស្រៀវជើងមែនទេចាច់ក៏នៅហ្នឹងដែរបាទបាទឃើញថាគូនេះគឺមានការវាយទៅវាយមកដូចគ្នាធ្វើឲ្យចៅក្រុមរបស់យើងពិបាកក្នុងការកាត់សេចក្តីនឹងឲ្យបន្ទូទៀតហើយបាទបាទភ្ញៀវកិត្តិយសទាំងអស់ខាងក្រុមអឺ MSB កំពុងតែជាប់គាំងហើយដោយសារតែក្រុម Robotic Roller កំពុងតែសម្រុកទៅជាប់ទៅចិញ្ចាំងបាទតើតើ strategy របស់គាត់ថាតើប្រឡែងឲ្យខាង MSB ដើរចេញនៅទីឬក៏នៅជាប់នៅមួយកន្លែងបាទឥឡូវពេលនេះក្រុម MSB ហាក់ដូចជាកំពុងតែមានការដោះស្រាយសម័យការមួយទៀតហើយបាទសម័យការចាប់ផ្ដើមចូលមកហើយបាទការគូទី1អាចមានសម័យការទេតែគូនេះគឺមានសម័យការដល់ពេលសម័យការដូចក្រេទី3នេះទី2មាន3អញ្ញត្តិបាទឃើញថាក្រុម Robotic Roller អត់បើកអាវុធទេក៏ប៉ុន្តែប្រើកម្លាំងរបស់ខ្លួនរុញបន្តជាមួយនឹងក្រុម MSBបាទគណៈដែលធរៈវេលាគឺនៅសល់1នាទីនឹងបាទសូមភ្ញៀវកិត្តិយសអាចគុំឈប់បាំងទូទួលខ្ញុំសូមធ្វើការមើលវេលារបស់ក្រុមរបស់ទាំងពីរយើងមានពេលរយៈពេល50វិនាទីទៀតក្នុងការប្រកួតបាទពេលវេលានៅសល់50វិនាទីចាំមើលថាក្រុម MSB អាចរើខ្លួនចេញពីកន្លែងនេះបានដែរឬទេគណៈដែលក្រុមរូបតិចរូលឺនៅតែព្យាយាមគៀបជាប់យកតែម្ដងលោករតនៈទីតាំងមួយនេះគឺល្អមែនទែនខាង MSB គាត់រើអត់ចេញតែអាវុធគាត់ក៏អត់ប៉ះខាងក្រុម Robotic Roller ដែរបើសិនជាប៉ះក៏មានការខូចខាតក៏មិនតិចដែរបាទកលតិសៈនេះហាក់ដូចជាអំណោយផលដល់ខាងក្រុម Robotic Roller ដែលកំពុងតែគៀបដែលឡាយក្រុម MSB កំពុងតែព្យាយាមដោះស្រាយសម័យការរបស់ខ្លួនគណៈពេលវេលានៅសល់22វិនាទីបាទយើងនៅសល់17វិនាទីទៀតយើងនឹងធ្វើការ Countdown នៅពេលយើងសល់10នាទីបាទចេញបាទគៀបក្រុមនេះគឺមិនអោយចេញហ៎គាត់ជានារីគាត់យកធ្វើការរត់ថយក្រោយ6 5 4 3 2 1បញ្ចប់ការប្រកួតអស់មកបាទសូមក្រុមទាំងពីរធ្វើការបិទអាវុធដើម្បីសុវត្ថិភាពក្នុងក្រុម